បាទសូមលំអរកាយអនុញ្ញាតគោរពសម្តេចអាដាមលោកទន្ទាវលោកលោកស្រីប្រិមិត្តរបស់ព័រមៀននៅឋានញូជាទីមេត្រីបាទមានករណីគ្រោះថ្នាក់ចរាចរណ៍មួយគឺរវាងរថយន្តនិងម៉ូតូអាសង020ដែលដុបគ្នាពីអ្នកប្តីប្រពន្ធបណ្ដាលឲ្យរងរបួសបាទត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យម៉ាលីសដែលមានទីតាំងស្ថិតនៅក្នុងភូមិសាស្ត្រនៃខណ្ឌកៅបាទករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ371បាទក្នុងភូមិសាស្ត្រភូមិមួសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាទរាជធានីភ្នំពេញឥឡូវនេះសមត្ថកិច្ចនគរបាលបាទប៉ោះមូលដ្ឋានសង្កាត់ដង្កោបានចុះមកដល់ទីតាំងកន្លែងកើតហេតុហើយបាទយើងសូមទស្សនារូបភាពហើយមុនពេលកើតហេតុយោងតាមប្រភពព័ត៌មានពីសមត្ថកិច្ចដែលលោកបានចុះមកដល់គោលដៅកន្លែងកើតហេតុនេះលោកបានបញ្ជាក់មកកាន់ព័ត៌មាននៅតាមញូថារថយន្តធ្វើដំណើរបើកបរក្នុងទិសដៅពីកើតម៉ាឡាច់រីឯម៉ូតូអសង020ដុបគ្នាពីអ្នកប្តីប្រពន្ធធ្វើដំណើរពីលិចទៅកើតបាទពីលិចទៅកើតរីឯរថយន្តដឹកទឹកបរិសុទ្ធនេះគាត់ធ្វើដំណើរពីកើតម៉ាឡាច់មកដល់ចំណុចកើតហេតុនេះគាត់បាននៅវ៉ាហើយគេចមកចូលបាទចំណែកបាទនៃផ្លូវមួយទៀតហើយក៏បានប៉ះជាមួយនឹងម៉ូតូនឹងបណ្ដាលឲ្យដួលបាទពីអ្នកប្តីប្រពន្ធគឺរងរបួសត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យផងដែរបាទនេះយើងឃើញហើយបងប្អូនប្រិមត្តទូតអ្នកជនបាទដោយសាររូបភាពជនរងគ្រោះបាទគាត់ដេកនៅលើផ្លូវអញ្ចឹងយើងខ្ញុំមិនអាចដាក់ជូនបងប្អូនប្រិមត្តបានទេបាទគ្រាន់តែបានជម្រាបជូនបងប្អូនប្រិមត្តតែប៉ុណ្ណោះហើយទូសញ្ញារូបភាពទាំងស្រុងបាទហើយម៉ូតូជនរងគ្រោះនេះគឺអាសង020ពាក់ផ្លាកលេខព្រៃវែងបាទ1 O 6924បាទ24បាទធ្វើដំណើរពីអ្នកប្តីប្រពន្ធក្នុងទិសដៅពីលិចមកកើតពីស្ពានដែកទៅក្បាលខ្នល់រីឯរថយន្តដឹកទឹកបរិសុទ្ធនេះគាត់ធ្វើដំណើរពីកើតទៅលិចហើយមកដល់កន្លែងនេះប្រហែលជាបាត់តិចបាទតិចបាទពេញរថយន្តមួយទៀតហើយក៏បាក់ជាមួយនឹងម៉ូតូតែម្ដងបាទបាទហើយឥឡូវនេះក្រោយពីកើតហេតុគឺសមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលសង្កាត់ដង្កោលោកបានចុះមកដល់គោលដៅកន្លែងកើតហេតុនេះផងដែរគឺរថយន្តនេះគឺម៉ាកសាំយ៉ុងបាទកូរ៉េបាទពាក់ផ្លាកលេខភ្នំពេញ TKa 3670បាទ70បាទហើយនេះទីតាំងកន្លែងកើតហេតុដោយសារលើកចេញឲ្យកុំឲ្យមានការកកស្ទះចរាចរណ៍ដល់បងប្អូនប្រជាពលរដ្ឋហើយថ្ងៃនេះជាថ្ងៃនៃការបិទបញ្ចប់នៃការបិទគតុបនៃច្រកចេញចូលរវាងខេត្តបាទចូលមករាជធានីភ្នំពេញបាទហើយយើងឃើញបងប្អូនប្រិមិត្តនេះកន្លែងម៉ូតូជនរងគ្រោះបងប្អូនប្រិមិត្តបាទនេះសមត្ថកិច្ចលោកកំពុងតែផ្ដិតយករូបភាពដើម្បីធ្វើកំណត់ហេតុរៀបការជូនសមត្ថកិច្ចជំនាញបន្តទៀតបងប្អូនប្រិមិត្តហើយមួយនេះបាទបាទហើយសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នឲ្យបានគួរបំផុតហើយខ្ញុំឃើញបាទព្រឹកនេះដែលខ្ញុំចុះផ្តិតយករូបភាពគឺពួកគាត់បើកបរលឿនលឿនណាបាទបាទបើកបរលឿនលឿនមែនតើដូចជាខ្ញុំបានជម្រាបជូនយើងខ្ញុំធ្វើការអធិប្បាយពីព្រឹកអញ្ចឹងបាទអញ្ចឹងសូមបង្កើនការប្រុងប្រយ័ត្នបើកបរមានស្មារតីប្រុងប្រយ័ត្នខ្ពស់បាទកុំបើកលឿនលឿនពេកហើយឥឡូវនេះបន្ទាប់ពីការបញ្ចប់នៃការបិទគប់ហ្នឹងគឺសារាចរយ៉ាងមកមានយកតែម្ដងនៅតាមបណ្ដោយផ្លូវ371នេះបាទបាទបងបើកភ្លាមបុកផ្លែតបាទបុកផ្លែតបាទបុកបាទអញ្ចឹងបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាហើយយើងក៏មិនភ្លេចនៅវិធានការណែនាំដល់គង់ពោះពីប្រមុខរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលទេគឺយើងប្រកាន់ភ្ជាប់ជួននៅការអនុវត្តធានការ3ការពារ3កុំគឺយើងកំនៅក្បែរមនុស្សច្រើននិងទីប្រជុំជនដែលមានមនុស្សកកកបាទយើងត្រូវគម្លាតពីគ្នាឲ្យបាន1ម៉ែត្រកន្លះហើយឧស្សាហ៍លាងសម្អាតដៃបាញ់នឹងអាកុលបាទយើងអត់មានអាកុលទេយើងលាងសម្អាតដៃជាមួយនឹងសាប៊ូនិងទឹកស្អាតហើយបានញឹកញាប់ដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងនឹងទប់ស្កាត់រាល់វីរុសកូវីដ-19បាទហើយយើងឃើញ
ទិដ្ឋភាពនៅផ្លូវ371បាទបាទមានការមមាញឹកមែនទែនហើយឥឡូវនេះយើងឃើញថាសមត្ថកិច្ចបាទជំហានដំបូងនេះគឺគាត់ឲ្យពួកគាត់ធ្វើការចរចាគ្នាមួយជំហានសិនដោះស្រាយគ្នាដោយសន្និទេវវិធីមួយជំហានសិនបាទហើយបើសិនណាដោះស្រាយមិនត្រូវពួកគាត់នឹងបកលបាទទាំងរថយន្តនិងម៉ូតូបាទទាំងពីរគ្រឿងនេះទៅឲ្យផ្នែកចរាចរជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌនគរដោះស្រាយគ្នាបន្តទៀតប៉ុន្តែគាត់ទុកពេលឲ្យភាគីទាំងពីរធ្វើការចរចាគ្នាសិនបាទមិនចឹងបងអ្ហាបាទបាទបាទបើអត់ត្រូវទទួលគ្នាបាទហើយសម្របសម្រួលគ្នាសិនបាទហើយនេះម៉ូតូជនរងគ្រោះបាទបាទនេះម៉ូតូជនរងគ្រោះគឺអាសង020បាទពាក់ផ្លាកលេខព្រៃវែង 1O6924 បាទ24ចំណែករថយន្តសាំយ៉ុងនេះគឺពាក់ផ្លាកលេខភ្នំពេញបាទ2J3670 បាទ70ហើយយើងខ្ញុំមិនហ៊ានដាក់រូបភាពជនរងគ្រោះដោយសារគាត់ដួលនៅដំណៃអញ្ចឹងគាត់សម្រាននៅលើខ្នល់អញ្ចឹងមើលទៅរូបភាពខ្លាចប្រព័ន្ធ Facebook បាទមានការរឹតបន្តឹងបាទអញ្ចឹងយើងថតតែទិដ្ឋភាពនិងរថយន្តនិងម៉ូតូដើម្បីជម្រាបជូនបាទប្រិយមិត្តទូទាំងអ្នកជនឲ្យបានជ្រាបហើយយើងខ្ញុំសូមបញ្ជាក់ម្ដងទៀតទីតាំងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ371បាទអតីតហ្នឹងគឺស្ថិតនៅក្នុងភូមិសាស្ត្រខណ្ឌមានជ័យប៉ុន្តែបច្ចុប្បន្ននេះត្រូវបានប្រគល់ទៅឲ្យអាជ្ញាធរនៃរដ្ឋបាលខណ្ឌដង្កោជាអ្នកគ្រប់គ្រងបាទហើយបងប្អូនខ្លះគាត់ថាកន្លែងហ្នឹងគេហៅបឹងជប៉ុនទេគេហៅភូមិណោតជ្រុំអញ្ចឹងទៅឥឡូវនេះគេកាត់ចូលទៅភូមិមួរបាទស្ថិតនៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញសូមបងប្អូនជួយមានការយល់ច្រឡំបន្តទៀតបាទហើយយើងឃើញសមត្ថកិច្ចនគរបាលខណ្ឌសង្កាត់ដង្កោលោកបានមកបាទលោកកំពុងតែទូនាំនិងយកឈ្មោះជនរងគ្រោះបាទទាំងអ្នកបើកបររថយន្តក៏ដូចជាអ្នកបើកបរម៉ូតូទាំងពីរអ្នកប្តីប្រពន្ធនេះដើម្បីជម្រាបនិងរាយការណ៍ជូនសមត្ថកិច្ចជំនាញផ្នែកចរាចរណ៍បន្តទៀតហើយយើងឃើញបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនហើយមុនពេលកើតហេតុហ្នឹងគឺគាត់ធ្វើដំណើរម៉ូតូធ្វើដំណើរដឹកគ្នាពីអ្នកប្តីប្រពន្ធនេះព័ត៌មានបឋមដែលខ្ញុំទទួលបានពីបងបងសមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលសង្កាត់ដង្កោដែលលោកបានចុះមកដល់មុនយើងខ្ញុំគាត់ធ្វើដំណើរមកពីលិចមកកើតបាទដឹកគ្នាហើយរីឯរថយន្តដឹកទឹកបរិសុទ្ធគាត់ធ្វើដំណើរពីកើតមកលិចមកដល់ចំណុចកើតហេតុនេះគាត់កិច្ចរថយន្តមួយទៀតហើយក៏បានតប៉ះជាមួយនឹងម៉ូតូបាទហើយខ្ទាតដូចចំណុចបងប្អូនប្រិយមិត្តបានឃើញនៅចំណុចម៉ូតូនេះបាទតែគូវាចេញហើយកុំឲ្យមានការកកស្ទះនេះចំណុចម៉ូតូបាទនោះហើយនេះចំណុចរថយន្តដែលគូវាចេញអូនបងប្អូនខាងជនរងគ្រោះមែនមែនទេបាទបងកូនណាអូនគាត់រងរបួសយ៉ាងម៉េចដែរអូនធ្ងន់ទេខ្ញុំអត់ទៅដឹងដែរព្រោះខ្ញុំស្គាល់អត់ទេមកអត់ទាន់ណាចុះឥឡូវគាត់ទៅបានបញ្ជូនទៅកាន់ទីពេទ្យណាអូនខ្ញុំអត់ទៅដឹងដែរដឹងទៅពេទ្យណាបងអត់ទាន់ដឹងថាគាត់ទៅពេទ្យណាទេអូនឯងកូនគាត់កូនជនរងគ្រោះហ្នឹងចុះអូនមិនធ្វើការតាក់ទងទេទៅសុំលេខសមត្ថកិច្ចគាត់ឈ្មោះអីដែរជនរងគ្រោះពងដៃអូនឈ្មោះអីដែរជនរងគ្រោះឈ្មោះអត់អីបាទម្ដាយឯអពុកបាទអាយុប៉ុន្មានដែរគាត់អាយុប៉ុន្មានដែរខ្ញុំអត់ទៅដឹងដែរបាទអញ្ចឹងអូហើយគាត់ស្នាក់នៅណាវិញមានដឹងទេគាត់ស្នាក់នៅទីជិតជិនដៃទីជិតជិនបែកហើយគាត់ទៅណាវិញអត់គាត់ទៅស្រុកហ្នឹងអូទៅស្រុកស្រុកនៅណាវិញអើព្រៃវែងអូព្រៃវែងណាស់នៅម្ដុំស្ពានដៃនេះដែរបាទបាទនេះកូនប្រុសរបស់គាត់បាទបាទបងប្អូនប្រិយមិត្តទូទាំងអ្នកជនជាទីមេត្រីបាទហើយមុនពេលកើតហេតុគាត់ធ្វើដំណើរដប់គ្នាបាទពីអ្នកប្តីប្រពន្ធបាទចេញពីម្ដុំស្វៀនដៃនេះហើយគាត់ទៅស្រុក
នៅខេត្តព្រៃវែងហើយមកដល់ចំណុចកើតហេតុនេះក៏បានជួបនឹងអំពើអវហេតុគ្រោះថ្នាក់ចរាចរណ៍គឺរវាងរថយន្តដឹកទឹកបរិសុទ្ធបាទម៉ាកសាំយ៉ុងនេះបាទហើយពាក់ផ្លាកលេខភ្នំពេញពីជេបាទ367គុណបាទជាមួយនឹងម៉ូតូបាទអាសង020ហើយពាក់ផ្លាកលេខព្រៃវែងបាទ1អបាទ6924បាទបាទហើយឥឡូវនេះបញ្ជូនទៅកាន់មន្ទីរពេទ្យមលលីសបាទនៅទីតាំងស្ថិតនៅចំណុចបាទក្បែរខាងមុខខណ្ឌដង្កោបងប្អូនប្រិមិត្តបាទបាទឥឡូវនេះគឺសមត្ថកិច្ចយើងលោកទុកពេលឲ្យខាងរថយន្តក៏ដូចជាគាត់ចូលប្រាំងធំមកពីមុខចឹងហើយនិយាយទៅអូនហើយលឿនប្រាំងមិនស៊ីទៅលឿនតកែអូនហើយតកែដល់តែលឹកប្រាំងអត់ស៊ីទេតកែនេះវាមែនទេបងអើយឡើងខ្លួនចូលអត់ទាន់ទេគាត់មិនជួយចិត្តនេះមែនទេគាត់ជួនយកបណ្ដោយហ្នឹងអីចឹងមិនគាត់យើងបានសោកយើងនេះជាបានប្រាំងមកហើយបានបងមកយើងអីយើងទៅស្វាគមន៍ទៀតទៅខាងបងប្អូនបើមុនពេលកាត់ហេតុមិនដែរអូនយ៉ាងម៉េចយើងបើកបងនឹងទីដើមពីណាមកណាឲ្យមកដល់ចំណុចហ្នឹងយ៉ាងម៉េចយើងបើកបងមិនដែរអូនតិចទេបងតិចទេដល់ទៅតិចទៅចូលទៅផ្លូវហ្នឹងគាត់មកមុខលឿនតែតយកដល់បាទយើងតិចហ្នឹងយ៉ាងម៉េចឡាននៅខាងមុខហ្នឹងយ៉ាងម៉េចអីមកទេគេពីដែរបាទបាននេះតកង់រថយន្តបាទបាទតកង់រថយន្តបាទគាត់បានមានសាសឲ្យដោយសារមានឡានគាត់បើកគាត់ឆាប់ប្រាំងឈប់នៅខាងមុខបាទហើយឈប់នៅខាងមុខទៅក៏គាត់ខ្លាចទៅជ្រួលទៅបុកគេដោយសារតែប្រាំងរថយន្តរបស់គាត់អត់សូវស៊ីហើយក៏បួងចកោតតិចទៅក៏បាទរៀងចូលទៅខាងផ្លូវខាងនោះបាទប្រហែលជាមកកង់រថយន្តបាទហើយក៏ប៉ះជាមួយនឹងម៉ូតូជនរងគ្រោះដែលដុកគ្នាពីអ្នកប្តីប្រពន្ធហ្នឹងបាទបញ្ច្រាស់ទឹះគ្នាហ្នឹងបណ្ដាលឲ្យរងរបួសបាទត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យហើយឥឡូវនេះគឺសមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលសង្កាត់ដង្កោហ្នឹងគឺលោកឲ្យភាគីទាំងពីរបាទឈប់កំពុងតែធ្វើការជួបបាទដោះស្រាយគ្នាបាទនៅឯមន្ទីរពេទ្យបាទខាងលើហើយបើសិនណាធ្វើការដោះស្រាយគ្នាមិនត្រូវគឺលោកនឹងជាប្រគល់រថយន្តក៏ដូចជាម៉ូតូបាទរបស់ជនរងគ្រោះប្រគល់ទៅឲ្យសមត្ថកិច្ចធ្វើការដោះស្រាយបន្តទៀតបាទយើងឃើញនេះបុកឲ្យបងប្អូនប្រិមិត្តបាទឡើងកប៉ិតបាទឡើងស្រន់អញ្ចឹងបាទបាទឡើងអញ្ចឹងបាទនេះចាស់ទេបងប្អូនប្រិមិត្តនេះស្នាមចាស់ទេរថយន្តគាត់បាទនេះស្នាមថ្មីបាទនេះស្នាមថ្មីដែលបុកបាទគាត់កិច្ចទឹកហោកក្បាលរថយន្តហ្នឹងជាមួយនឹងម៉ូតូបាទបាទបាទសូមកំបើកលឿនលឿនពេកបងប្អូនប្រិមិត្តអើយបាទសូមមេត្តាឲ្យយកយល់នឹងអធិស្ឋានផងខ្លាចមានអពវហេតុទៀតបាទយើងមើលអត់ឃើញទេការគ្រោះថ្នាក់មួយប្រព្រឹត្តភ្នែកតែប៉ុណ្ណោះបាទបើសិនណាយើងមានការធ្វេសប្រហែសណាអាចនឹងឆក់យកជីវិតនិងរបួសបាទពិការមួយជីវិតក៏មានដែរអញ្ចឹងបើកានការប្រុងប្រយ័ត្នទាំងអស់គ្នាហើយយើងកុំភ្លេចខ្លួនឲ្យសោះក្នុងការអនុវត្តវិធានការដល់ពងពោះគឺ3ការពារនិង3កុំបាទចូលរួមអនុវត្តទាំងអស់គ្នាឲ្យបានខ្ជាប់ខ្ជួនដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងទប់ស្កាត់រាល់ឬ COVID-19 ដើម្បីកុំឲ្យស្លងទៅដល់បងប្អូនប្រជាពលរដ្ឋយើងបាទបន្តទៀតបាទហើយយើងខ្ញុំសូមអរគុណណាស់បាទចំពោះបងប្អូនប្រិមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលធ្វើការទស្សនានិងការផ្សាយផ្ទាល់ពីក្រុមការងារទៅតាមញូបាទសូមបញ្ចប់ការផ្សាយត្រឹមនេះនិងសូមជូនពរបងប្អូនប្រិមិត្តសូមឲ្យបានជួបតែសេចក្តីសុខគ្រប់ប្រការកំបីគ្លៀងគ្លាតឡើយបាទសូមអរគុណសូមបញ្ចប់ការផ្សាយ